CMAC បង្ហាញលក្ខណៈបច្ចេកទេសរវាងគ្រាប់បែកទម្លាក់ពីយន្តហោះក្នុងសង្គ្រាមថ្មីៗនេះជាមួយគ្រាប់បែកទម្លាក់ពីយន្តហោះក្នុងសម័យសង្គ្រាមអតីតកាល។ ឯកឧត្តម ផេង រតនា អគ្គនាយក CMAC CMAC បានឲ្យដឹងនារសៀលថ្ងៃទី២៩ ខែកញ្ញានេះថា កន្លងមកមានអ្នកស្នើសុំឯកឧត្តមឲ្យជួយបកស្រាយ ដោយចោទជាសំណួរថា ធ្វើយ៉ាងម៉េចបានដឹងថាគ្រាប់បែកទម្លាក់ពីយន្តហោះ ឬគ្រាប់បាញ់ផ្លោងពីសម័យសង្គ្រាមមុនៗ និងគ្រាប់បែកទម្លាក់ពីយន្តហោះ ឬគ្រាប់បាញ់ផ្លោងក្នុងសង្គ្រាមតាមព្រំដែនថ្មីៗនេះ។ បើតាមចម្លើយខ្លីរបស់ឯកឧត្តម បើផ្អែកតាមលក្ខណៈបច្ចេកទេស មានចំណុចវិភាគសំណាកជាច្រើនដែលខ្ញុំសូមមិនធ្វើការបកស្រាយលម្អិតក្នុងវេទិកានេះទេ និងសូមលើកយកចំណុចសង្ខេបខ្លីមកបញ្ជាក់ជូនជ្រាបថា គ្រាប់បែកទម្លាក់ពីយន្តហោះក្តី ឬគ្រាប់កាំភ្លើងធំក្តី សុទ្ធតែមានលេខកូដសម្គាល់ខែឆ្នាំផលិត ឬប្រទេស ក្រុមហ៊ុនផលិត បន្ថែមលើសនេះ សម្រាប់កម្ពុជា រាជរដ្ឋាភិបាលបានពង្រឹងសមត្ថភាពអង្គការ CMAC ក្នុងការធ្វើការសិក្សាស្រាវជ្រាវព័ត៌មាននិងរៀបចំទិន្នន័យការទម្លាក់គ្រាប់បែកក្នុងសម័យសង្គ្រាមអតីតកាលបានយ៉ាងច្បាស់លាស់ ដោយមានកំណត់ត្រាព័ត៌មានពាក់ព័ន្ធការទម្លាក់គ្រាប់បែកពីយន្តហោះ ដូចជាកាលបរិច្ឆេទប្រភេទយន្តហោះ និងចំណុចទីតាំងនៃការទម្លាក់គ្រាប់បែកទាំងនោះផងដែរ។ ប្រការដូចខាងលើនេះជាលក្ខណៈបច្ចេកទេស គ្មានការយល់ច្រឡំគ្នារវាងគ្រាប់បែកទម្លាក់ពីយន្តហោះក្នុងសង្គ្រាមថ្មីៗនេះជាមួយគ្រាប់បែកទម្លាក់ពីយន្តហោះក្នុងសម័យសង្គ្រាមអតីតកាលឡើយ។